អីថាមអូច្បាស់មើលអីគេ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 អីណាសូមើលច្បាស់មើលងើឹកងើងើឹកងើអើហើយលោកអានបងត្រាអាត្រាអាត្រាអេអេត្រាអីត្រាអីត្រាអឹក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 អខខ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 អខកអខកអសកកោអសកោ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 រហូតកោកោស្គាល់ឬកោទេកោកោទៅកើណាកោកោកោកៅថាថាកៅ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 អានសអសកៅអសកៅកៅមែនទេមែនកើទេកៅកៅណាកៅណាណាកៅមែនកើទេកៅហ៎ហាមត់កើកើតាកើណអសកើគេគេអានអសកើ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 មែអសកើអសកើអសកោអសកោអសកោមែនឃើយខោខោខោអសកោខោអសកោនៅទៅឃើអសងើទៅទៀតអសងើអសងើអីគេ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 
មែនទេកៅអ៊ីគីកៅអ៊ីគីកៅមែនខោទេកៅអ៊ីគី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 មែនកោទេកៅអ៊ីគីកៅអ៊ឹកគឺខោអ៊ីគីខោអ៊ីគីខោអ៊ីគីអេឡានមានស្អីណាស្អីទៅខោអ៊ីគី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 មែនទេខោអ៊ីគីខោអ៊ីគីខោអ៊ឹកគឺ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 អសងោអសងោងោអ៊ីងៀងោអ៊ីងៃងោអ៊ីងៃងោអ៊ីងោអ៊ីងីងោអ៊ីងីអើងោអ៊ឹកងោអ៊ឹកងោអ៊ឹកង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 ឹកអអណាមកទៀតមកមើលវាអានត្រូវចឹងស្រៈអាខោយើងចេញឲ្យខ្យល់ឲ្យត្រូវតខោអ៊ឺខឺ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 អសងោអសងោងោអ៊ីងៀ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 ងោអ៊ឹកងឹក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 ណាយើងមើលរវាងអសនេះអសកហើយនឹងអសកោឃើញសំឡេងវាខុសគ្នាដែរពីរហ្នឹងអសមួយអសកមួយអសកគឺវាខ្យល់អដល់បានណាដល់ពេលអសកវាខ្យល់អអសខខ្យល់វាអសំឡេងស្រាលជាសិថិលដល់ពេលអសខសំឡេងវាធ្ងន់ជាធៈនិតអញ្ចឹងខសំឡេងស្រាលដល់ខសំឡេងធ្ងន់ដល់ងសំឡេងធ្ងន់អញ្ចឹងអានកខកខងដល់ពេលកនេះដាក់ស្រៈអាអានថាកាកដល់កដាក់ស្រៈអាដែរអានថាគាគាអសខដាក់ស្រៈអាអានថាខាខា
ែអសោខោដាក់ស្រៈអាដែរអានថាឃាអសោងោនេះដាក់ស្រៈអៀដាក់ស្រៈអាអានថាងាដែរព្រោះពួកអោដូចគ្នាកដាក់ស្រៈអេអានថាកេតែដល់ទៅពេលកោដាក់ស្រៈអេដែរអានថាគីគីកអសោខោដាក់ស្រៈអេនេះអានថាខេតែអសោស្រៈអេតែស្រៈអេនេះដល់ពេលមកនៅលើអសោខោអានថាហិអត់អានថាខេទេតើបានទេណានៅលើអសោខោបានអានថាខេតែមកនៅលើអសោខោអានថាខិណាគោរពទៅតាមជើងជាអ្នកសំលេងជើងជាអ្នកអសោកដាក់ស្រៈអីអានថាកៃអានថាកៃតែស្រៈអីដដែលមកនៅលើអសោកោអានថាគីស្រៈអីដដែលមកនៅលើអសោកោអានថាគីអសោខដាក់ស្រៈអីអានថាខៃតែស្រៈអីនេះមកនៅលើអសោខោវិញអានថាខីដល់បានទេអានថាខីអសោកដាក់ស្រៈអឺនេះអានថាកឹកកដាក់ស្រៈអឺសឹឧទាហរណ៍ដូចមន់អីមន់ធ្វើម៉េចកុកឹកកើមន់ល្ងាវណាកដាក់ស្រៈអឺកឹកតែស្រៈអឺដដែលមកនៅលើអសោកោឲ្យអានថាគឺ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 ខដាក់ស្រៈអឺអានថាខើតែស្រៈអឺនេះដល់មកនៅលើអសោខើវិញឲ្យអានថាខឹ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 ណាអសោកដាក់ស្រៈអឺអានថាគឺកដាក់ស្រៈអឺគឺស្រៈអឺនេះដដែលដល់មកនៅលើអសោកោឲ្យអានថាគឺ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 ខដាក់ស្រៈអឺអានថាខើខដាក់ស្រៈអឺខើស្រៈអឺដដែលមកនៅលើអសោខោឲ្យអានថាខឺខឺខឺកោដាក់ស្រៈអឺគឺកោដាក់ស្រៈអឺគឺកដាក់ស្រៈអឺគឺអញ្ចឹងមានសំឡេងខុសគ្នាយោងទៅតាមជញ្ជញ្ជនៈអញ្ចឹងអានអសកកអាកាកអេកេកអីកៃកអើកើកអើកើអសខខអាខាខអេខេខអីខៃខអើខើខអើខើអសកោកោអៀគាកោអ៊ីគីកោអ៊ីគីកោអឺគឺកោអឺគឺអសខោខោអ៊ីគាអបើកដាខៀនអសខោខោអ៊ីគាខោអ៊ីគីខោអ៊ីគីខោអឺគឺខោអឺគឺខ
ខោអ៊ឺខឺអសងោងោអៀងងៀងោអ៊ីងីងោអ៊ីងីងោអ៊ឺងឺងោអ៊ឺងឺណាអញ្ចឹងអសគឺជាការបូកនោះរវាងស្រៈហើយនឹងជញ្ជនៈទៅទៅជាអអសស្រៈគឺស្រៈអីស្រៈអាស្រៈអេស្រៈអីស្រៈអឺស្រៈអឺស្រៈអូស្រៈអូស្រៈនៃស័យដល់បានណាអញ្ចឹងជាការបូករវាងស្រៈនឹងជញ្ជនៈទៅទៅជាអសអញ្ចឹងអសមិនមែនតែស្រៈមួយមុខទេហើយក៏មិនមែនជាជញ្ជនៈតែមួយមុខដែរគឺជាការបូករវាងស្រៈហើយនឹងជញ្ជនៈបញ្ចូលគ្នាទៅហៅថាអអសបានណាណាឧទាហរណ៍ស្រៈអេបូកជាមួយនឹងមោទៅជាមេដើមថ្នោតស្រៈអើបូកជាមួយនឹងអសដបូកជាមួយនឹងអសមោស្មើនឹងដើមអសតបូកជាមួយនឹងជើងណោបូកជាមួយនឹងស្រៈអោបូកជាមួយនឹងអសតទៅជាថ្នោតអញ្ចឹងយកដើមបូកជាមួយនឹងថ្នោតទៅជាដើមថ្នោតដអើដើនឹងមើដើមតជើងណោថ្នតណអសពីរឃើញទេតណណាតជើងណោថ្នថ្នអើថ្នោតថ្នោតអញ្ចឹងអានថាដើមថ្នោតណា